ចំពោះឡានទឹកចរឡានទឹកដែលខាងនគរបាលចាប់ពន្លត់អគ្គិភ័យនៅរាជធានីភ្នំពេញរបស់យើងនឹងគឺប្រើអស់រហូតដល់ចាប់ចំនួន20ពីរគ្រឿងដែលក្នុងនោះក៏មានការជួយអន្តរាគមន៍ចាំមួយគ្រឿងនឹងពីខាងស្រាបៀកម្ពុជាហើយមួយគ្រឿងទៀតនឹងគឺបានការជួយអន្តរាគមន៍ពីចាអកងរាជអាវុធហត្ថហើយអ្វីដែលគួរឲ្យកត់សម្គាល់ចាគឺសន្តិការជូលីណានេះត្រូវរងការខូចខាតស្ទើរតែទាំងស្រុងចាហើយក្រោយបន្តិចចាក្រោយបន្តិចគឺចាំមានគ្រោះអ
ងទូបាយ័នធ្វើសេចក្តីរាយការណ៍ពីសង្កាត់វាលបងខណ្ឌ7មករារាជធានីភ្នំពេញចាសអរគុណរដ្ឋសារដែលបានធ្វើសេចក្តីរាយការណ៍នៅហេតុការណ៍គ្រោះអគ្គិភ័យមួយកន្លែងទៀតចាប់បន្ទាប់ពីមានគ្រោះអគ្គិភ័យនៅក្នុងសន្តាគារជូលីណាហើយតកតងទៅនឹងករណីចាអគ្គិភ័យនេះដែរចាលោកណេតវណ្ថាដែលជាប្រធានចាការិយាល័យបង្ការនិងពលរដ្ឋអគ្គិភ័យរាជធានីភ្នំពេញចាលោកក៏បានផ្ដល់នៅបទសម្ភាសន៍ដល់ក្រុមអ្នកសារព័ត៌មានយើងតកតងទៅនឹងករណីនេះចាថ្ងៃនេះបន្ទាប់ពីមានបញ្ជាពីឯកឧត្តមអគ្គស្នងការរងជួនសវណ្ណដែលជាស្នងការរងវិញលោកបានបញ្ជារថយន្តឲ្យយើងខ្ញុំប្រើប្រាស់រថយន្តដែលមកប្រូតអន្តរាគមថ្ងៃនេះគឺយើងខ្ញុំប្រើប្រាស់រថយន្តរបស់ស្នងការដ្ឋានចំនួន22គ្រឿងបាទ22គ្រឿងហើយក្នុងនោះក៏មានរថយន្តរបស់ខាងស្រាបៀកម្ពុជាហ្នឹងគាត់ជួយមកគ្រឿងនៅក្នុងកងរាជអាវុធហត្ថលេខាពេញមួយគ្រឿងអញ្ចឹងបន្ទាប់ពីបានបទបញ្ជាភ្លាមយើងខ្ញុំបានស្វែងស្វែងអន្តរាគមជាបន្តនៅក្នុងករណីដែលមានអគ្គីភ័យនៅក្នុងសន្តាគារជូលីណានេះអញ្ចឹងគឺអគ្គីភ័យដែលកើតឡើងនេះគឺការឡើងផ្ដាំពីម៉ោង 5:30 នាទីហើយយើងប្រន្ទាត់ការបានជោគជ័យនៅរយៈម៉ោង7បាទអញ្ចឹងគឺវាប្រើប្រាស់រយៈពេល1ម៉ោងកន្លះបាទហើយក្នុងនេះដែរជាសតក៏ខ្ញុំសូមរាយការណ៍ជូនប្រិយមិត្តទស្សនិកជនដែរថានៅក្នុងរាជភិបាលនេះសម្រាប់8ខែនេះគឺយើងជួបគ្រោះករណីអគ្គីភ័យនេះចំនួន77ករណីទាំងថ្ងៃនេះបាទហើយក្នុងនោះក៏មានបាតុហេតុដែលបណ្ដាលឲ្យមានអ្នកស្លាប់នៅក្នុងគ្រោះអគ្គីភ័យនេះទៀតសតចំនួន3នាក់និងរបួស10នាក់ក្នុងបាតុហេតុនេះបាទតែសម្រាប់នៅថ្ងៃនេះគឺជាក់ស្ដែងនៅតំបន់នេះសន្តាគារជូលីណានេះគឺពុំមានគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋក៏ដូចជាកន្លែងដែលមន្ត្រីឬមួយក៏ដូចជាខាងអ្នកបម្រើការសេវានៅទីនេះទៀតគឺមិនមានគ្រោះថ្នាក់ដែរហើយពាក់ព័ន្ធនឹងអបតហេតុនៅក្នុងសន្តាគារជូលីណានេះទៀតសោតគឺផ្ដើមចេញជាបឋមនោះគឺដែលយើងខ្ញុំបានទទួលបានព័ត៌មានបឋមគឺផ្ដើមចេញពីកន្លែងធ្វើគុយទាវបាទគាត់ធ្វើហ្គាសហ្នឹងគឺផ្ទុះហ្គាសកន្លែងចម្អិនអាហារគុយទាវហ្នឹងធ្វើឲ្យមានអគ្គិភ័យកើតឡើងតែម្ដងដោយបាត់ម្ចាស់ការដោយគាត់យកប្រើប្រាស់បំពង់ពលុតអគ្គិភ័យតិចតួចដែលមិនអាចប្រើប្រាស់បាននោះគឺធ្វើឲ្យមានអគ្គិភ័យត្រង់ទ្រីធំក្នុងករណីគឺបណ្ដាលបំផ្លាញនៅសន្តាគារផ្នែកខាងមុខនេះទាំងស្រុងតែម្ដងប្រហែលជា20ម៉ែត្របណ្ដោយប្រហែលទៅទឹងប្រហែលជា20ម៉ែត្រនឹងថាប៉ុណ្្នឹងបាទសម្រាប់ទទួលភ្ញៀវផ្នែកខាងមុខបាទជាបាទនៅក្នុងករណីនៅក្នុងជូលីណាទៀតសោតគឺអត់មានពាក់ព័ន្ធដល់ផ្ទះលំនៅឋានប្រជាពលរដ្ឋទេគឺឆេះតែក្នុងស្ថានភាពរបស់គាត់តែប៉ុណ្ណឹងសម្រាប់ដែលជាកន្លែងទីតាំងទទួលភ្ញៀវនិងអាហារដ្ឋាននិងកន្លែងហើយសម្រាប់រាជធានីភ្នំពេញជនមកប្រើរហូតដល់ជនយើង24គ្រឿងហើយចៃដន្យល្អសំណាងដែរដែលថ្ងៃនេះគឺដោយមានបញ្ជាដល់ខ្ពង់ពោះពីអាយដាមនាយដាមព្រះអគ្គស្នងការនគរបាលជាតិក៏ដូចជាអាយដាមអគ្គស្នងការរងជាស្នងការនគរបាលរាជធានីពេញបានប្រឹងប្រែងកម្លាំងត្រួតសភាពការ 100% ដែលយើងបានព័ត៌មានភ្លាមយើងត្រួតបានសភាពការព្រៀងការហាត់ភ្លាមដោយករណីនេះបើសិនមិនមានចំណាត់ការតាន់ពេលវេលាហើយមិនមានការចូលរួមជួយរបស់យើងបានតាន់ពេលវេលាទៅគឺគ្រោះមហន្តរាយអាចប៉ះពាល់ដល់លំនៅឋានប្រជាពលរដ្ឋជិតខាងទាំងស្រុងតែម្ដងបាទគាត់និយាយថាឡានទឹកអស់ប្រហែលសម្រាប់រថយន្តដែលមកប្រើនេះគឺសារ24គ្រឿងប្រើអស់44ជើងទឹកបាទជើងឡានបាទ44ជើងបាទប៉ុន្មានបងបាទសម្រាប់រយៈពេល1ម៉ោងកន្លះនេះយើងប្រើប្រាស់ប្រន្ទាត់ការនេះគឺរលត់ 100% តែម្ដងមិនមានការរៀងដាលឬមួយអីទេគឺស្លប់ស្ងប់ស្ងាត់ទាំងស្រុងតែម្ដងបាទហើយក្នុងនេះទៀតសតក៏ខ្ញុំសូមថ្លែងអំណរគុណដល់អាជ្ញាធរដែនដីគ្រប់ដាប់ថ្នាក់ជាពិសេសកម្លាំងអាវុធដែលបានចូលរួមសហការធ្វើឲ្យការងារយើងខ្ញុំរលូនមានឧបសគ្គហើយយើងបានជួយតាន់ពេលវេលាដោយមិនមានដល់បាត់បង់អាយុជីវិតក៏ដូចជាគ្រោះមហន្តរាយរីករាលដាលដល់លំនៅឋានមនុស្សនេះទៀតបាទហើយក៏សូមថ្លែងអំណរគុណដល់អាជ្ញាធរទាំងអស់ដែលបានចូលរួមជាមួយយើងខ្ញុំបាទចុងក្រោយបងពៀវនាវយ៉ាងណាដែរចំពោះជាប្រវត្តិខ្លួននៅក្នុងរាជធានីភ្នំពេញបាទចំណុចនេះល្អណាស់គឺខ្ញុំសូមពៀវនាវយ៉ាងទទូចសូមឲ្យមានការចូលរួមល្អបំផុតពីប្រជាពលរដ្ឋបាទបងប្អូនគិតថាសម្រាប់តែអង្គភាពយើងខ្ញុំពឹងផ្អែកទៅលើអង្គភាពយើងខ្ញុំគឺមិនអាចទទួលបាន 100% បានលទ្ធផលល្អទេគឺសូមឲ្យបងប្អូនចេះគិតចេះគូបង្ការគ្រោះអគ្គិភ័យដោយខ្លួនឯងជាពិសេសគឺមានបំពង់ពលុតអគ្គិភ័យឧបករណ៍សម្ភារៈអាងទឹកបាវខ្សាច់និងមានអ្វីផ្សេងៗដែលអាចកើតឡើងអាចធ្វើការបានដោយខ្លួនឯងខ្ញុំជឿជាក់ថាអគ្គិភ័យកើតឡើងដំបូងគឺមិនអាចធំទាន់ទេបើសិនបងប្អូនមានស្មារតីទទួលត្រូវការងារចូលរួមបង្ការជាមួយយើងខ្ញុំប្រកាសជាបានជោគជ័យបើបងប្អូនពឹងផ្អែកទៅលើមសួរបាយពលុតអគ្គិភ័យនេះគឺមិនបានស្ថាពរមិនបានល្អដោយការគ្រងទុករបស់យើងជាពិសេសគឺការចូលរួមរបស់បងប្អូនប្រជាពលរដ្ឋមហាជននេះដែលជាកត្តាជោគជ័យសម្រាប់អគ្គិភ័យមិនឲ្យមានការអគ្គិភ័យឡើងបាទចាយើងឃើញថាគ្រោះអគ្គិភ័យនេះគឺបានកើតឡើងបើយើងគិតត្រឹមរយៈពេល8ខែចាប់ដើមឆ្នាំ2013នេះគឺ
ើតឡើង77ករណីហើយរាប់ទាំងករណីកាលពីល្ងាចមិញនេះហើយចំពោះបងប្អូនប្រជាពលរដ្ឋរបស់យើងទាំងបណ្ដាខេត្តក៏ដូចជារាជធានីភ្នំពេញផ្ទាល់ចាសសូមបង្កើននូវការប្រុងប្រយ័ត្នចាសចំពោះនៅគ្រោះអគ្គិភ័យនេះហើយសូមចាសសូមមានបំពង់ពន្លត់អគ្គិភ័យនៅតាមកិច្ចហឋានរបស់បងប្អូនដោយសារតែបើយើងមានបំពង់ពន្លត់អគ្គិភ័យនេះយើងអាចគ្រប់គ្រងស្ថានភាពនៅពេលដែលមានចាសអគ្គិភ័យបន្តិចបន្តួចកើតឡើងហើយមួយទៀតចំពោះបងប្អូនប្រជាពលរដ្ឋដែលមានលំនៅឋានចាសមានលំនៅឋាននៅក្បែរនោះឬក៏បងប្អូនប្រជាពលរដ្ឋដែលលោកចានៅចិត្តកលែងចាមានគ្រោះអគ្គិភ័យចាសូមសម្រួលចរាចរណ៍ដល់ចាក្រមការងារក៏ដូចជាមន្ត្រីនគរបាលពន្លត់អគ្គិភ័យដើម្បីឲ្យឡានទឹករបស់យើងនឹងងាយស្រួលនៅក្នុងការចូលទៅជួយសង្គ្រោះចាបងប្អូនប្រជាពលរដ្ឋក៏ដូចជាដើម្បីពន្លត់នៅអណ្ដាតភ្លើងកុំឲ្យឆេះរាលដាលកាន់តែធំជាបន្តទៀត